បាទ Lancelot សំបាយអូនេះខ្មែរបាទ បលមួយលួចជាមួយនឹងផបបើបានបានហើយពី Boxy បាទ Boxy បោះជញ្ជាំងជាប់ទាំងលិនចូលបានទាំងផបបើជាមួយនឹង Secret ជាមួយការជាមួយការអូតមែនការចាប់តាមផ្សេងជាមួយនឹងការតឡធ្លាក់ចុចជាមួយនឹងអូតមែនការតថយប៉ុណ្ណាជួយនឹងក្រឡតែជាមួយនឹងបាត់ជាមួយនឹង Secret ចូលបានស៊ីនឹងគ្នា Boxy ក៏មិនអាចជួយបានគ្នាបាទជួយបន្តក៏យ៉ាងណាបាទវ៉ាឌូវ៉ាឌូវ៉ាឌូសជួយមិនបានយ៉ាងបានបាន ចាប់មកគេ ជាមួយនឹង Wiki មានការចាយ speaker ចាប់មកគេ យកពីលោកគ្នាប៉ុណ្ណាជួយ បាទ បាទបាទ សាវិញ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 មេដាប់មេឌីតាក់ណៃ អត់ take damage ខ្ញុំភ្លេចនេះតើតាអានឡើងវិញ ព្រោះ CC វាយដល់ free stack ឲ្យគាត់ហើយ បាទបាទតោះ take damage ក៏ដីតែបើថាតោះតែ basic attack skill ទី1 skill ហ្នឹងបាទអេខាងនេះមានសតចុចមាន តែ សត សំខាន់ហ្គេមនេះបើសិនជា Uranus របស់ Wadu បិទ damage ទៅលើ Crank ចាប់របស់ Wiki នៅក្នុង team fight ហ្នឹងហើយ តើមានតើមានអ្នកណាគេមាន damage អស់ damage ហ្នឹង អ្នកណាគេមាន damage នៅក្នុង team fight ព្រោះថាចង់ឥឡូវជា Bazia mid lane ជាជាធានអត់មាន damage តែធំធំណា អូ អញ្ចឹងបើសិនជា Wadu គាត់ អូ បិទ damage ទៅលើ Wiki ជាប់អស់លេងហ្មង OP ធ្វើក៏បាច់យ៉ាង បាទ impure ទាំង3នាក់ប៉ះគ្នាម៉ែគាត់តែម្នាក់មក skill មិញពងពងពងដាក់ឈាមអ្នកមកកង់ អូ បាទអូតែឆតែឆតឡើង defense ឲ្យបើហើយហា អេកាដានសាអាចអស់ style ឈាម គេមាន damage ដានណាកុំទៅក្បែរបើគេពេក បាទ យើង តែគាត់ចំណេញថា damage reduction ឲ្យបើដើម្បីបើហ្នឹងងាប់យូរបាទឥឡូវលបឿន farm បើខៀវនឹងខំតាណាគ្នាតែខាងលើណយូរណណមើលទូអីទូអីបាទបាទដូចទូបន្តិចហ្គេមនេះបាទ ឡើងឈាមដូចគ្នារងពីហ្នឹងបាទលេងស្មើឡើងតាមមើលគាត់ចង់យកមក balance លេន បាទពងពងពង បាទឡើយ ពងពង blessing 2នាក់2 2បាទក៏ដូចជា boxy វាយ កដិនសាអាចមានបញ្ហាមានឋានៈសិទ្ធិអីគាត់អាចចាប់ទៅវិញបានបាទគាត់អស់ spell mid lane mid lane ធំមួយស្មើយល់ first four blood 2នាក់ first four blood អត់មាននោះទេពីបឌូយោតាណា city ទេបាទយកជាមួយនឹងតាក់ speed ពី detective ដើម្បីងាយស្រួលក្នុងការ farm បាទជាមួយនឹងសំលេងផ្លែដើររបស់ detective នៅតែបន្តការ farm ធម្មតាតែជាមួយនឹង level 3ដូចគ្នាទេ OP ញោះម្នាក់ម្ដងចុចជាមួយ spell ជាមដូចគ្នាមានការ clear ជាមួយនឹងសត្វទឹកចោលបាត់ហើយបាទជាមួយនឹងសមោតែជាមួយនឹង Dancer មានបញ្ហាលើនេះជាមួយនឹង spell ឈាមទៅទេមានការ test slow ទៅលើ lane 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 level 3ណា lane ទៅណា lane ណាជាប់ជញ្ជាំងបាត់ហើយ first blood ពី CU Boxy ខាងជញ្ជាំងមួយបិទជាប់យកតែម្ដង ប្រម៉ៅនេះសាហាវមែនតាមមួយដោយសារតែលិនគាត់ដឹងថាអស់អស់អស់នេះផងដោយសារតែគេដឹងថាលិនអស់ស្គីទី1ហ៎ បាទ ចាស់សំខាន់ការបិទជាងមិនមែនថាំវិញឆក់ពេលតែលិនត្រូវចង់ដកថយយកហ្មង បាទ Oh my god បាទគុណមីនី Legend Esport កំពុងតែលើយកមែនទេ អស់ flicker បាត់ហើយ បាទ អស់ flicker តែឈាមមួយទៀត អត់ទេអត់ ពឹងពឹងអូ my OP អូពេគេទៅហើយ បលបលបលបោះបល អូយ បលបលកៅពីនៅបាត់ជាមួយនឹងគ្នាបណ្ដាជាមួយនឹងលិនអស់ជាមួយនឹង ultimate តើតថមួយនេះនឹងមានការ អានេះ test នៅក្នុង ទៅ នៅក្នុង domain runner ចឹងណាគាត់បិទមកគៀបបិសាចគ្នាយើងរត់ផុតអស់លេងបាទមកជាង សំខាន់មិនបាត់ជាប់មួយទៀតបើបាត់ជាប់ពីរហ្មងសាហាវយកប្រហែល បាត់ឲ្យគ្នា អេ យើង កដានសាកដានសាកដានសាបាត់ដៃបាត់កកជាមួយនឹង box ស៊ី បាត់ ស៊ី បាទតែណាមិនជាមួយនឹងកាត់ដល់អស់ spell ឈាមរហូតណា ចុះ ចាលេនលេនអត់មានអូតមែនតែលំការចូលស្នែផ្លែដើទៅលើទីចាចាក់ជាមួយនឹងអូទីមែនយកបានជាមួយនឹងទៅបានទៅគ្នាបានជាមួយនឹងលីនបានយកបានទៅទៅជាមួយនឹង detective វាយដាក់ទៅលើលីនចាក់ទៅលើកដានសាបាត់ដៃបាត់តកទៅលើបាត់ឌូប៉ុន្តែគេយក kill បាន2 OP ទៅលើកដានសា2ដង1យកបានទៅថពី CU 2 OP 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 ប្រែតខៀលទៀតអើ អូពីថ្ងៃនេះមកវាយបដូរជាមួយនឹងស៊ីខែតែម្ដង វាយនេះវាយ តែជា box ទេ តែជា flash X រីចាស់ បាទ អូយ មែន flash សារីថ្មីណា អូពីនេះ box ទេ box ទេ box ទេអស់ ultimate បាត់ទៅហើយតើអី អូពីនេះវាយមក flash X រីចាស់នេះតើបានហ្គេមមិញណាបាទ Xbox តែគឺស្មើដៃគ្នាពីហ្នឹងចំឈាមគ្នាទៅវិញមក មកហើយពាំង skill ឲ្យផងជាមួយនឹងសេងជាមួយនឹងលេនជាយម roll លេនបណ្ដាញការបើកជាមួយនឹងដៃធំពាំងជាមួយនឹងលេនជាប់បាត់ហើយ ultimate អាចនឹងប្រើដល់ទីមានជាមួយនឹង pop up 40វិនាទីមុននឹងថកើតត្រូវតែសន្សំជាមួយនឹង spell ហើយនឹង skill មែនតើមុននឹងចូលធ្វើការកន្លែង control បៃតងត្រូវបានលួចដោយ detective បៃតង មានមានជាមួយនឹងបាទ damage reduction អូចូលបៃតងពីរបៃ តែ តងពីរ ការបាញ់នៅខាងក្រៅបន្តអីយ៉ាសល់ជាមិនតិចទេឈឺ អូ មែនតើ បៃតង លើសេង ពីរមកតាំង farm គេតន់ទេកាកាខ្ញុំអង្គុយមើល farm លោត អូសេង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 អានេះមានបញ្ហាមានការលត់ជន់មួយតែមិនយូរ អូកាត់សា គេអត់វាយទេគេអត់វាយទេអត់ឲ្យឡើងរ៉េតដូចគ្នាប៉ុណ្ណេះលើមានការបប ចង់ទៅទីណាមីឡែនអត់ទេចង់ទៅទីណាអូន What a ball ពី Boxy បីដងជាមួយនឹងលិនទៅផុតនៅ early ទី2បាត់បលតែ OP រត់រួចតែមានអ្នកប្រហើយលុយទៀតដែរតែមិនទេ អូពេបើអូតូម៉េតផងដែរ Vicky ចាយជាមួយនឹង spam flicker ទៅជាថទី2នេះក៏ជាថរបស់ CFU Gaming តែលិនរត់រួចរួចជាមួយនឹងការ spam skill ទៅពីបាទូមិន stack ក៏តែម្ដង free damage បាញ់ពី Vicky ទៅលើបាទូជាមួយនឹងការ spam stack អូ ដាច់ ផ្លែដើមួយចាក់បណ្ដាទៅលើលិនដូចគ្នាដែរមកបលជាប់ទៅលើកណ្ដាលសារទៀតហើយ អូយលិនក៏ចាំរីត្រីយកបៃតងខណៈពេលដែលអត់បានតែបៃតងដាច់ទាំងខ្លួនឯងគេយកទាំងបើខៀវទៅទៀតរីត្រីគេនៅសល់ចាំការបានរីត្រីបាយបិទចំតិតលាជាមួយនឹង detective អូ តលីង បុក អូអូអូ Vicky ចង់ចំណាបានជាមួយនឹង Vicky បាទហើយជាមួយនឹង spam flicker នៅកណ្ដាលសារផ្លូវណាទៅផ្ទះពងប្រយដាច់ជាមួយនឹង Boxy មួយដល់ស៊ីបានមកដល់ចាក់មួយស៊ីងស៊ីងប្រយបាយ អូយ smooth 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 តែតែលបឿន farm របស់ Lancelot លឿនពេក level 10ទល់ level 7 Jungler ទល់ Jungler farm លែងទាន់ទៅលើវត្តមានរបស់ Detective នេះខ្លួនដែរអូគេទៅលួចទៀតនេះ បាទគេលួចវិញទៀត គេលួចទៀតហើយ Detective ភូមិប៉ោ អូទេចោលជុំគាត់ Retri Secret វិញណាបាទស្មានគាត់ចាំ Retri បើខហ្មងបាទអញ្ចឹងភ្លាមៗអត់មានអីចាប់ Lancelot ទៅវិញជាមួយនឹង Lancelot game នេះក៏មាននេះខ្លួនដែរ Detective KA 2 0អូ សេង ចំ បាទរឿងរៀនមិនដែលប្រើប្រាស់អូតូម៉ាតចោលហើយជាមួយ នេះនេះមកផឹក Express មកទំនុកចិត្តលើខ្លួនឯងមក បាទ ទំនុកចិត្តលើខ្លួនឯងជឿជាក់មានការបង្ហាញគេដូចជា Express ជា តែអូតូម៉ាតចោលអូតូម៉ាតក៏តម្លាក់មកពី Secret Start ជាប់ full up ពីកដានសាជាមួយនឹងការថតដល់2រជាមួយនឹងលីនដាចូលដល់3យកតាមដល់ទៅកន្លែងខាងក្រោយជាមួយនឹងបាទូកុំភ្លេចមើលក្រោយបងនេះចាក្បាលដល់ជាមួយនឹងស៊ីក្បាលដល់ជាមួយនឹងការចាប់បោកក្រោយដល់ការបោកក្នុងចាំជាមួយនឹងចាំនេះចាមានបញ្ហា spell មិនចិត្តដកថយឡើងជាមកវិញពីកដានសាដើម្បីជួយគ្នាបោះជាងជាប់ទៀតហើយដាស់ចេញរួចរួចគ្មានអ្នកបាត់បង់នោះទេតែ spell សំខាន់សំខាន់ជាមួយនឹងអូតូម៉ាតបានប្រើប្រាស់អត់គ្នាមកពី Galaxy តើទៅថតទី3នេះចូលដោយរបៀបណា បាទបាទខាងលើក៏មានការវាយក្នុងណាជាមួយនឹងនេះចានេះចាព្យាបាលទី5បើស្បែកឡងនេះចាអស់ស្បែកឡងហើយ រីទៅថតបានហើយដែរជាមួយនឹងនេះចារត់រួចតែម៉ាត់ដៅជាមួយនឹងការបោកស្តាន់តែមួយ Detective ទៅជាមួយនឹង Detective តែបានយកបានជាមួយនឹងនេះចាមកវិញបានជាមួយនឹងបានបានជាមួយនឹងកណ្ដាលសែក៏ដូចជា Wiki ជាមួយនឹង Lin វាយបណ្ដាញក្នុង Tier 1 Turret ចោលយកតែម្ដង បាទ ដូចនិយាយអត់ដូចខ្ញុំនិយាយពី early ចឹងបាទសិនជា game នេះវ៉ាដូហ៊ានតែធ្វើបានល្អតិចបាត់ damage ទៅលើ Wiki អត់មាន damage សមកពី team Galaxy Legend បាទ អត់មាន damage តែត្រូវវាយទេអ្វីដែលសំខាន់ឲ្យ team ទី1វ៉ាដូមិញ AC ទៀត បើបោកចាប់ពី Hello ពី Boxy ចូលយកជីវិត Secret នៅក្នុង Tier 2 Turret បាត់ទៅហើយជាមួយនឹងវ៉ាដូ ប្រមៃ game នេះ សយមែនទេមកទិញស្បត់អ្វីចើ end game ក្រោយគេអ្នកមានធំមើលអត់ឃើញយកហ្មងនេះ3អ្នកនេះអង្កត់ឆឹងនេះអង្កត់ឆឹងយកហ្មងវិគីហើយនឹងស្នីចាយនឹងស្អីស្អីណាក្រោយនេះនៅក្រោយនេះមាន mid lane មាន secret អត់បានឃើញពលឺថ្ងៃយកហ្មងបាទហត់ អូតែ តែគ្រារបស់ បានប្រើ បានលូទេ ជាមួយនឹងការជន់យកទៅលើ OP អាយ៉ូ រៀងស្ទៀវតិចអើ ហ្គេមទីតែត្រឹមនាទីប៉ុណ្ណឹងបានទេបាទចឹងឥឡូវចាញ់លុយគេតែ2គ្នាអត់អី Galaxy Legend នៅសល់ឱកាសតដៃនេះគ្នាបាទបងញ៉ៃ យកផផបើ គេយកទី2ក្រុម បាទជាមួយនឹងយកជាមួយនឹង Tier 2សេងចូលដល់មាននានចង់ដល់ Tier 3 បាទខាងក្រោមសូឡូគីពីនេះចា ជាមួយនឹងបាដូវ៉ាដូ front line ដល់ណាវាយបាដូឈឺបាដូតាមយកទៅមែនតែនបាដូ real life setback ជីវិតបាត់នៃស្បៅសាក់របស់បាដូ ចាំមកក្រោយចាំមកក្រោយ ជាមួយនឹងការដល់ការជាមួយនឹងការបលាបណ្ដាការបាត់សិនដូចនេះបណ្ដាយកបានតែបាត់ជាមួយនឹងស៊ីបាត់ហើយជាមួយនឹងការលេងសើបុកទៅដល់2រកដិនសែក៏ជលីតាមស្តានឡើយក៏ដល់ អេថយឡូថយឡូថយឡូ បាដូនៃការដល់ជាមួយនឹង spell ការចាប់បណ្ដាជាមួយនឹងនីចាបាដូសាជាផ្សេងបន្តការឡើងជាអូពីបន្តការបុកលើស៊ីកាត់ស៊ីកាត់ស៊ីកាត់ការដល់ដល់ជាមួយនឹងខាងលើមានជាមួយនឹងលីន មកយកឡនណៃក៏ល្អដូចផ្កានេះវាយមកស៊ីងហ្នឹង បាដូ មែនទីមេក វ៉ាដូមានការបោកសានចាប់យកចុចអូតូម៉ាតចោលដូចគ្នាប្រានៅក្បែរនោះមានជាមួយនឹង Boxy ដើម្បីធ្វើការជួយស៊ីងនៅក្បែរនោះ lot ទី1ក៏បានចេញមកបណ្ដាវត្តមានរបស់ OP ចេញនៅ Midland ជាមួយសមាជិករបស់ Galaxy Legend ក៏បានមើលឃើញថា lot មួយនេះអាចនឹងជា lot free ឲ្យទៅកាន់ CU Gaming ទៀតដែរទេពី Galaxy បាទចាក់កន្លះទៅចាក់កន្លះដាក់គ្នា3ល្បែល បាទជាមួយនឹងខាងលើមានការ Olan សិន បាទ Lancelot សំបាយអូនេះខ្ញុំណាបាទ បលមួយលួចជាមួយនឹង Pop Bubble បានបានហើយពី Boxy បាទ Boxy បោះចិញ្ចាំងជាប់ទាំងលិនចូលបានទាំង Pop Bubble របស់លិនបាននៅគ្នាបានដែរវ៉ាដូនៅបន្តការពារនៃរបស់ Wiki បាញ់ខ្ញុំមកបាញ់ខ្ញុំមកចុចអូតូម៉ាតការដល់ដល់ Boxy មានការចុចកន្សៀលមួយសិនកំពុងតែញោះជាមួយនឹងសមាជិក Galaxy Legend កំពុងតែតេស្តជាមួយនឹងភាពអត់ធ្មត់របស់ខាង Galaxy នៅខាងក្រោយមានជាមួយនឹងនេះចាក៏បានមកដល់ដូចគ្នាបានដែរចង់ចូលបន្តឬក៏ចំណាជាមួយនឹងវ៉ាដូពាំងជាប់យកតែម្ដងសមាជិកកន្លែងណាលើមានការចូលចាប់ជាមួយនឹងនេះចាទៅបាត់ទៅហើយគ្នាគាត់មិនទាន់ចុះហើយគាត់ចូលកន្លែងហ្នឹងឥឡូវមានការដើរជាមួយនឹងក្រៅបន្តជាមួយនឹងលីនបន្តដែរជាមួយនឹងអូតូម៉ាតមានឡើយពី Boxy បោះមួយញ៉ាំចេញទី2ជាមួយនឹងវ៉ាដូ Secret bye bye Secret លិនមានអូតូម៉ាតតែជាមួយនឹងទី2 Boxy ជួយនឹងបានមានការជួយជិះមកពីក្រៅតែជួយមានការជួយ Wiki បាញ់ទៅត្រូវតែវ៉ាដូទេវ៉ាដូជាប់ហើយគ្រាប់ភ្លើងចាំងបានបានចូលនៅក្នុងវ៉ាដូទេវ៉ាដូបើសាក់សក់យកតែម្ដង Shadow មើល live stream ពី team RC ស៊ូសក់ទឹកប្រេងម៉ាត់ម៉ាត់ សំខាន់ណាស់ អើយ សំខាន់នេះលិនចង់ឆ្លើយគាត់មិនចូលមកកដាកដាមុខគាត់ព្យាយាមជីឆ្លើយដែរតែវ៉ាដូនេះដូចបលីចាប់ចរាចរណ៍ហ្នឹងទៅ វ៉ាដូវិញឲ្យពាំងគ្រាប់បង កាង វិ កាង គីអស់ គ្រប់កន្លែងហ្មងទៅឥឡូវទៅណាចាប់គ្រប់កន្លែងមកដាក់គ្រប់មុខហ្មងទៅត្រកណាក៏ចាប់ដែរបាទអត់មានទៅណារួចទេ អត់ទេបាទបាទបាទ Galaxy គាត់ចាញ់ត្រាស់ឬក៏ចាញ់ទាំងស្រុងមកខំចាញ់ game play ទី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  ហ្នឹងហើយ បាទតែកន្លែងត្រូវ spotlight ក៏ទៅជាកលែបជែបទៅវិញ បាទ បាទជាមួយនឹង Minion រុញដើម្បីបំបាច់ជាមួយនឹង Seal Turret តែកន្លែងជាមួយនឹង OP សោះឈាមតិចមែនតើនេះចាបាទធ្វើអ្វីបានជាមួយនឹងវ៉ាដូ free stack ឲ្យវ៉ាដូឲ្យកុំវាយគាត់ពេកជាមួយនឹងឡននៅខាងក្រោម អូពជាពេលឡទៀត ពេលឡត បាទធ្លាប់តែឃើញគេអូយធ្លាប់តែឃើញគេពជាកំណាត់លើពជាឡទៀត បំជាមួយនឹងការបោះវល់បាយពីជាមួយនឹងបាក់ស៊ីនេះល្អមែនទេវ៉ាដូចូលទៅមុខទៀតហើយជាមួយនឹងបាក់ស៊ីជាមួយនឹងវ៉ាដូចាប់ដៃគ្នាចូល front line យកតែម្ដងជាមួយនឹងវិគីបាញ់ពីណាគេបាញ់ទៅឈឺនោះទេជាមួយនឹងគ្រាប់កំភ្លើដូចជាមិនសូវមុតឡើយជាមួយនឹងឡតចូលដល់ជាមួយនឹងគ្រីសាលការដើរចូលមកពីវ៉ាដូដល់គ្រីសាលដូចគ្នាជាមួយនឹងមីនបន្តជាមួយនឹងការបោកដល់តែ3ផ្លូវអស់ជាមួយនឹង spell បានចិនចុចចោលយកតែម្ដងពីនេះចាមិនចឹងបោះវល់មកទៀតប៉ុន្តែវ៉ាដូនៅបន្តការឈរកាយនៅក្នុងផ្ទះអត់មានសញ្ញាណាវាយឈឺនោះទេឈាមពេញធម្មតាបុកស៊ីសល់ឈាម80%ទៀតជាមួយនឹងស៊ីកេតជាមួយកាត់លែជាមួយកាត់អូតូម៉ានកាត់លែចាប់តាមផ្សេងជាមួយនឹងកាត់ត្រឡប់ធ្លាក់ចុចជាមួយនឹងអូតូម៉ានកាត់ដល់ថយប៉ុន្តែជាមួយនឹងក្រឡត់ធ្លាក់ជាមួយនឹងបាត់ជាមួយនឹងស៊ីចាប់ចូលបានស៊ីនោះគ្នាបុកស៊ីក៏មិនអាចជួយបានគ្នាបានដូចជាបន្តទៅក៏យ៉ាងណាបានវ៉ាឌូវ៉ាឌូវ៉ាឌូសល់ឈាមតែមិនបានបាន ចាប់មកគេ ជាមួយនឹងវិគីមានការចាយ speaker ចាប់មកគេ យកពីនោះគ្នាប៉ុន្តែ បាទនេះ បាយ សាវិញសាវិញសាវិញសា item ក៏ដូចជាពីវេកេមកមែនឯងម្នាក់ម្ខាង Oh my god បាទយកមើល team fight ដែលចាប់ផ្ដើមមកពី team របស់ Granger replay 3 2 1 ណា អូយមែនឯងម្នាក់ម្ដង អូសាហាវ មែនឯងម្នាក់ម្ដងឥឡូវមានការកោផ្ទះនេះខ្លួនឯងអានេះមានការដាច់បីផ្លូវថ្មីឡើងមកក៏បានចូលទៅកាន់បាឌូផ្នែកថ្មីថ្មីឡើងមកបើសិនជាវាលោតនៅពេលដែលយើងឈាមក្រោម30%នឹងមានការឡើងឈាម20%តែត្រូវការពេល4វិជាមួយនឹង lower bracket គ្នា CFU Gaming មានបន្ទុកទៅកាន់ MSC តែគាត់លេងត្រឹមតែអ្វីដែលគាត់អាចលេងបានអូពីរកតោតកតោត លេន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 ផ្លូវណាទៅទៀតជាប់បលបានដូចគ្នាបានជួយការជាប់ស្ពីរពីក្រានសាជួយនឹងចាប់បានបានបងដែរបុកស្តាំងឡំដែរពីបុកស៊ីចាប់បានជួយនឹងវិគីបានជួយនឹងស៊ីកែកែកែចាប់បានធ្វើបានប៉ុន្តែជួយនឹងរកការបានបងជួយជួយនឹងពីដែរបានជួយបានជួយនឹងពីដែរដែរអត់មានជួយមកថលមកវិញប៉ុន្តែមកដៃបាត់កលហើយជាមួយឡើងស៊ីងបាច់ប្រយ បាទមានតំណប្រខេលអត់អីអែននេះបាទសតនីចាស់មីនៀនដល់ទៅ3ក្រុមនេះចាស់បើ7ដណ្ដប់យកយកបានដោះមីនៀន3ហ្នឹងបាទជីជីសតនីឯងបាត់វាវាយផ្ទះយកតែម្ដង ស៊ីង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 វាយផ្ទះបញ្ចប់ហ្គេម2-0ជ័យជំនះក៏បានលើ CU